ខ្ញុំសូមអញ្ជើញអង្គុយចុះអង្គជម្រះបកាសបន្តកិច្ចដំណើរការនីតិវិធីតាមលាការសូមអញ្ជើញលោកនាងមេធាវីសូមគោរពលោកប្រធានមុននឹងចាប់ដើមនឹងខ្ញុំសូមការអនុញ្ញាតពីលោកប្រធានដើម្បីសាកសួរទៅចិកាសូមបំភ្លឺដែលទៅលើចំណុចមួយដែលពាក់ព័ន្ធជាមួយនឹងការបំភ្លឺរបស់ជនចាប់ចោតក៏លើកឡើងមុនពេលបញ្ចប់មុនពេលយើងសុបសម្រាប់អំបញ្ញមិញនឹងលោកតើខ្ញុំសូមការអនុញ្ញាតពីលោកប្រធានតាក់ខ្ញុំអាចសូមឲ្យខាងជនចាប់
សូមអរគុណលោកប្រធានមុននឹងមានការជប់សម្រាប់នឹងខ្ញុំបានលើលោកដូចគាត់បានលើកឡើងតាក់ទងទៅនឹងចំណុចមួយដែលពាក់ព័ន្ធទៅនឹងបញ្ហាទំនាក់ទំនងរវាងទំនាស់របស់បុគ្គលរវាងលោកប៉ុលពតជាមួយនឹងលេយុន ពេលនឹងលោកបានលើកឡើងតាក់ទងទៅនឹងចំណុចហ្នឹងតើខ្ញុំគាត់ចង់ដឹងថាតើមុននឹងឈានទៅដល់មានការទំនាស់គ្នារវាងបុគ្គលរហូតឈានទៅដល់ថ្នាក់ទំនាស់ចេញជារូបរាងតាមផ្លូវអូខេមុននឹងឈានទៅដល់ទំនាស់ដែលចេញជាលក្ខណៈជាផ្លូវការបើមានការប្រយុទ្ធគ្នាជាលក្ខណៈផ្លូវតបនោះ ខ្ញុំគាត់ចង់ដឹងថាតើលោកប៉ុលពតនិងលេយុនក៏ដូចជាបកកុម្មុយនីសកម្ពុជាបកកុម្មុយនីសរបស់វៀតណាមនិងលោកប៉ុលពតនឹងតើខ្ញុំចង់ដឹងពីតំណែងតំណងរវាងពួកគាត់ទាំងពីរតើយ៉ាងម៉េចដែរតើលោកអាចសុំបំភ្លឺទៅលើបញ្ហាតំណែងតំណងនឹងបន្តិចមុននឹងឈានទៅដល់មានការជម្លោះជាបុគ្គលក៏ដូចជាជម្លោះផ្លូវការសូមអរគុណ សូមគោរពលោកប្រធានជាទីគោរពបញ្ហានេះវាជាបញ្ហាប្រវត្តិសាស្ត្រវែងឆ្ងាយនៅឆ្នាំ1930ហូជីមិញកាត់កសាងបកកុម្មុយនីសឥណ្ឌូចិននៅអេស្រុកបារាំងនោះហើយគាត់មករៀបចំមូលដ្ឋានបង្អែកនៅកងតុងឆ្នាំ1965កាត់កសាងសាធារណរដ្ឋសង្គមនិយមវៀតណាម ឆ្នាំនោះហើយដែលគាត់បញ្ជូនកម្មាភិបាលវៀតណាមម្នាក់ឈ្មោះងឿងខាន់សឿនមកកសាងកម្លាំងបដិវត្តន៍ខ្មែរនៅកម្ពុជាខ្ញុំអធិប្បាយនេះទៅតាមឯកសារមួយដែលរៀបរៀងឡើងដោយអ្នកនិពន្ធបារាំងម្នាក់មានចំណងជើងថាដោយកូលូនីយ៉ាលីសម៍អូគូមីនីសម៍ដែលគណៈបក សាធារណរដ្ឋរបស់តាណុលគាត់ដឹកជាតំកល់ទុកជាឯកសារស្នូលនៃគណៈបកគាត់នេះខ្ញុំយកតាមឯកសារនោះហើយដល់ឯកសារដែលបកកុម្មុយនីសកម្ពុជាគេពង្រៀនដូចខ្ញុំបានជម្រាបមិញហើយបបប្រហែលតែមួយគឺតស៊ូវៃបារាំងដូចនេះត្រូវមានបកតែមួយដឹកនាំត្រូវមានកងទ័ពតែមួយមានប្រទេសតែមួយគឺសហព័ន្ធឥណ្ឌូចិននេះវាប្រវត្តិសាស្ត្រវាហូរហែមក ដល់ពេលឆ្នាំ 1953 ប៉ុលពតក៏មកចូលនៅក្នុងបកនេះជាមួយនឹងគេនឹងឯងដល់ឆ្នាំ 1956 ក្រោយបោះឆ្នោតប៉ុលពតក៏ចាប់ផ្ដើមកសាងកម្លាំងមួយដែលមានលក្ខណៈឯករាជ្យមិនស្ថិតនៅក្រោមឆ័ត្ររបស់សហព័ន្ធឥណ្ឌូចិនដែលហូជីមិញក៏រៀបរៀងទី លោក Nayan Chanda ក៏លោកមានប្រសាសន៍បញ្ហានឹងដែរប៉ុលពតកសាងកម្លាំងហូហែមកឆ្នាំ 1956 ក៏កសាងកម្លាំងមួយរបស់គាត់
ដែលបានសម្រាប់ត្រៀមទៅធ្វើសង្គ្រាមប្រដាប់អាវុធគេហៅថាកងការពារសម្ងាត់ឆ្នាំ 1968 គាត់ចាប់ផ្ដើមរៀបសំកសាងកងធ្លបជាសម្ងាត់ហើយឆ្នាំ 1969 ថ្ងៃ 13 មិថុនាមិនមែន 13 ទេប្រវត្តិសាស្ត្រមែនទែនគឺថ្ងៃ 13 មិថុនាកងធ្លបរបស់ប៉ុលពតដឹកនាំដឹកនាំដោយបងញឹមទៅបាយប៉ោះបាយតម្រាំ យកបានកំភ្លើងទីវពលជាង10ដើមរត់ឡើងភ្នំបៃចាប់ដូច្នេះប៉ុលពតក៏អូទិសនាមការកកើតកងទ័ពរបស់ខ្លួននៅថ្ងៃហ្នឹងគឺថ្ងៃ 13 ដល់លន់ដល់កាត់ធ្វើប្រហារនៅថ្ងៃ 13 មីនាប៉ុលពតក៏កែប្រែឈ្មោះមកដាក់ថ្ងៃ 17 ឲ្យស្របគ្នានឹង 17 មេសាទៅដូច្នេះនៅពេលដែលប៉ុលពតកាត់កម្មកាប់ជាលេខាបន្តអំពីខ្មោចតទូត្រូវគេចាប់ជាសម្ងាត់ ពួកលន់ណល់កាត់ចាប់តទូជាសម្ងាត់នៅថ្ងៃ 20 កក្កដា 1963ដល់ខែកុម្ភៈ1963ខ្ញុំភ្លេចថ្ងៃទៅហើយមានសន្និបាតមួយតូចរបស់បកគុំនីកម្ពុជាប៉ុន្តែកាលនោះមិនទាន់ឈ្មោះបកគុំនីកម្ពុជាទេនៅជាបកពលកកម្ពុជាចាត់តាំងប៉ុលពតជាលេខាជំនួសតទូឯចំណាយពនួននៅតែជាអនុលេខាដដែលពេលនឹងហើយដែលមេគីបានចាប់ផ្ដើមដើរ ទៅតាមទិសមួយដែលមិនស្របជាមួយនឹងទិសរបស់ហូជីមិញគឺទិសសហព័ន្ធនឹងចិនបកតែមួយកងទ័ពតែមួយរដ្ឋាភិបាលតែមួយប្រទេសតែមួយគឺសហព័ន្ធនឹងចិនគឺមិនស្របគ្នាទេខុសគ្នាឆ្នាំ 1960ចាប់ផ្ដើមបកកុម្មុយនីស្តកម្ពុជាកកើតលោកជំនាញលោកមានប្រសាសន៍ថាប្រជុំគ្នា 20 ញាក់ខ្ញុំជំរាបដោយស្មោះត្រង់ទៅ 20ញាក់ប្រហែលជាពាក្យដែលប្រពតនិយាយលម្អទេតាមខ្ញុំលួចឲ្យគេសួរជួចជាតិហៅស៊ីនៅពេលដែលជួចជាតិហៅស៊ីក៏ទៅជាប់នឹងសម 21 មិនដល់ 20ញាក់ទេចំនួន 20ញាក់នឹងប្រហែលជាញីលម្អទេនៅក្នុងពេលកកើតបាក់ដំបងនោះវាមានឯកសារ 2ជាគ្រឹះឯកសារទី 1គេហៅថាមេគានយោបាយជាយុទ្ធសាស្ត្រនៃការតស៊ូបដិវត្តនៅកម្ពុជា នឹងយុទ្ធគោលនៃយុទ្ធវិធីប្រមូលកម្លាំងរណសិរ្សធំទូលាយដើម្បីបាញ់ឈ្នះខ្មាំងក្នុងរាជការបដិវត្តន៍ប្រជាជាតិប្រជាធិបតេយ្យនេះឯកសារទី 1ឯកសារទី 2គឺលក្ខន្តិកៈបកពលកកម្ពុជាលក្ខន្តិកៈដំបងគឺអនុម័តនៅថ្ងៃនោះឯងហើយជ្រើសរើសមជ្ឈិមបកនៅពេលនោះនេះខ្ញុំនិយាយទៅងាកទៅខាងដើមដូច្នេះ កុម្មុយនីស្តកម្ពុជាដែលចាប់ផ្ដើមបដិសន្ធិឡើងឈ្មោះថាបកប្រកកម្ពុជានឹងវាចាប់កំណើតបែបនេះហើយវាមានមេគីវាមួយដែលមិនដូចគ្នានឹងមេគីបកកុម្មុយនីស្តឥណ្ឌូចិនរបស់ហូជីមិញហើយទៅស្រេចដូច្នេះទំនោះមនោគមវិជ្ជាមានជ្រៅជ្រៅសូមបញ្ជាក់ថានៅពេលនេះនៅលើសកលលោកមកចតុងក៏បដិសេធនីកិច្ចចក្រឈប់ នៅចិនបដិសេធបកកុម្មុយនីស្តសូវៀតដែលចង់គ្រប់គ្រងគាត់មិនឲ្យគាត់មានសេរីភាពមិនឲ្យគាត់មានឯករាជ្យហើយជាពិសេសអ្នកតស៊ូទាំងអស់សុទ្ធតែទទួលស្គាល់នៅពាក្យស្លោកកុម្មុយនីស្តមួយដែលគេថាវណ្ណៈអធនសកលលោករួមសាមគ្គីគ្នាឡើងគ្មានបកណាធំគ្មានបកណាតូចទេនេះអន្តរជាតិនិយមវណ្ណៈអធនចិន ប្រឆាំងសូវៀតដូច្នេះប៉ុលពតក៏កាត់ប្រឆាំងជាមួយនឹងលេយុនដែរឆ្នាំ 1969ហូជីមិញក៏ស្លាប់បាត់ទៅហើយលេយុនគេបន្តនេះហើយដែលពេលលេយុនគេបន្តនេះទ្រឹស្ដីលោកជំនាញលោកមានប្រសាសន៍មិនថាចេញពីមាត់របស់នេះផាន់វ៉ាន់ដុងដូច្នេះយើងមើលលើផ្លូវនយោបាយវាហាក់ដូចជាស្រាលទេក៏ប៉ុន្តែយើងមើលទំនោះបាក់ពីមេគីពីខុសគ្នាមួយចង់កសោប ខ្មែរលាវវៀតណាមឡាវអត់វៀតណាមឲ្យទៅជាប្រជាជនតែមួយឯចំណែកមួយទៀតចង់នៅស្មារតីរៀងខ្លួនជ្រឿជ្រឹងណាស់ទំនោះនេះជ្រឿជ្រឹងណាស់បុគ្គលពីរនាក់នេះទំនោះគ្នាមែនត្រឹមស្ដីតែវាជាទំនោះជ្រឿជ្រឹងទំនោះស្លាប់រស់ហ្នឹងឯងដែលខ្ញុំបានជម្រាបជូនអង្គប្រជុំថាជាទំនោះស្លាប់រស់បើមេគីមួយវាឋិតទេមេគីមួយទៀតវាត្រូវស្លាប់បើមេគីឯករាជ្យម្ចាស់ការវាមានអត្ថិភាពនៅកម្ពុជា
មានគៀសហពន្ធនុជិនវាស្លាប់នៅកម្ពុជានឹងដែលខ្ញុំនិយាយថាទំនោះស្លាប់រួចដូច្នេះសូមបញ្ជាក់បញ្ជាក់ប៉ុណ្ណឹងទំនោះនេះវារូបភាពជាទំនោះបកគលមែនតែជាទំនោះមីគីពីរមិនដូចគ្នាបកគលមួយមានបកគលមួយទៀតក៏មានបកគលមួយមានកងតបបកគលមួយទៀតក៏មានកងតបនេះទំនោះនឹងដូច្នេះអាក្រោយប្រដាក់ណែមកប៉ាវរុជិត 5ដែលប៉ះទាំងពីរមានប្រទេសកាន់កាប់វាមានរដ្ឋអំណាចកាន់កាប់កងតបនៅក្នុងដៃវាទាំងសងខាងវាបុកគ្នាដូច្នេះអាណាបង្កឬយ៉ាងម៉េចអាណាបង្ករឿងយ៉ាងម៉េចស្ថិតនៅក្នុងខប់ក្របខណ្ឌនឹងក្របខណ្ឌទំនាស់មីគៀននឹងដូច្នេះខ្ញុំសូមបញ្ជាក់ជូនប៉ុណ្ណេះសូមចប់សូមអរគុណចំពោះការឆ្លើយបំភ្លឺរបស់លោក Merci, Monsieur le Président. Merci, Monsieur l'Expert, de vous prêter encore à quelques questions ou peut-être tout simplement à quelques observations. Je crois, Monsieur l'Expert, qu'il appartient à cet instant à la Défense de vous expliquer qu'est-ce qui nous vaut l'honneur de vous avoir parmi nous dans ce procès. En réalité, le bureau des coprocureurs essaye de démontrer et d'obtenir de la Chambre une décision disant, et je lis pour les interprètes le paragraphe 216 du réquisitoire définitif des procureurs. Monsieur l'expert, je vous explique. Le réquisitoire définitif des procureurs, c'est le document que les procureurs établissent à la fin de la procédure d'instruction menée par les juges d'instruction. En quelque sorte, ce sont les conclusions que tirent les procureurs de la procédure d'instruction. Et dans ces conclusions, au paragraphe 216, il est indiqué ceci, les preuves figurant au dossier, dont il est fait état dans la partie du présent réquisitoire définitif concernant les éléments matériels, ces preuves donc, disent les procureurs, démontrent qu'un conflit armé international existait entre les forces armées campuchéennes et vietnamiennes d'avril 75 au 6 janvier 1979. Pour que vous soyez complètement éclairé, cette question est une question non seulement politique mais juridique, pourrait avoir des incidences puisque à partir du moment où un conflit armé aurait existé depuis avril 1975, cela signifierait que tous les prisonniers vietnamiens qui ont été envoyés depuis cette date à S21 ont été victimes de crimes de guerre. Voilà l'enjeu de la question, qui pour Douc n'a pas grand intérêt, puisque Douc a toujours dit
J'admets avoir su à partir de décembre 1977 qu'il y avait un conflit ouvert entre le Vietnam et le Cambodge, et donc j'admets que au moins pendant toute l'année 1978, les prisonniers vietnamiens qui sont venus ont bien été victimes de crimes de guerre sous ma responsabilité, je le reconnais et je l'admets. Vous voyez que la querelle n'a pas grande incidence sur la culpabilité de Duc. Par contre, j'ai attiré l'attention de la Chambre sur la responsabilité que les procureurs voulaient faire prendre à la justice pénale internationale. C'est-à-dire que jusqu'à présent, on a toujours entendu que la thèse officielle était que le conflit armé international avait démarré à partir du 31 décembre 1977, date de la rupture des relations diplomatiques, et les coprocureurs demandent à la Chambre de prendre la lourde décision de contredire par une décision de justice cette date. Pardon de cette explication un peu longue, mais elle me paraissait nécessaire. Et donc, je retiens que les coprocureurs vous ont fait venir pour tenter de vous voir confirmer cette simple phrase: un conflit armé international existait entre les forces armées campuchiennes et vietnamiennes d'avril 1975 au 6 janvier 1979. Je constate que vous n'avez pas confirmé cette phrase. Je constate que vous avez, au contraire, indiqué, si j'ai bien pris les notes de votre intervention, qu'il y a eu de nombreuses escarmouches, de nombreux engagements ponctuels des armées, mais que, et vous l'avez redit ce matin, j'ai le sentiment qu'à la fin de 1977, les Vietnamiens avaient conclu qu'il ne s'agissait pas de malentendus. Et si j'ai bonne mémoire, vous avez également dit hier que jusqu'à la fin de 1977, le gouvernement vietnamien avait essayé d'empêcher que le conflit ne dégénère. Est-ce que j'ai bien entendu, monsieur l'expert? Yes, that is right. The Vietnamese Vietnam hoped that the conflict could be contained by either discussion, negotiations, or by changes occurring within the Cambodian Communist Party. And that was my understanding, and that's why they have been very attentive had to keeping this war secret. In fact, this episode involving the Hungarian journalist is an indication of the seriousness with which they viewed making the conflict public. But I'm not a lawyer, and I have no idea about how one defines war. Does the war have to be declared event, or can war occur without any declaration? If war can occur without declaration, Cambodia and Vietnam were at war in 1975.
But if it means that one government has to announce to the world that we are at war, then I think war started with the announcement from Phnom Penh December 1977. Monsieur l'expert, je vous remercie d'être venu apporter votre contribution à l'œuvre de justice. Je n'ai pas d'autres questions. Merci. C'est très clair. Nayan Chanda. តទៅទីដោយដំណើរការនីតិវិធីនៃដំណើរការសួរដេញដោលលើអ្នកជំនាញនាយ័នចន្ទាពាក់ព័ន្ធជាមួយនឹងអង្គហេតុជំនួសប្រាប់អាវុធឃើញថាបានដល់ទីបញ្ចប់ហើយហើយអង្គជំរះសូមថ្លែងអំណរគុណដល់លោក នាយចន្ទាដែលបានលះបង់ពេលវេលាដ៏មានតម្លៃជ្រាបរកាសមកផ្ដល់សក្តិកម្មជូនដល់អង្គជំនុំជម្រះនៃអវតកនេះហើយអង្គជំនុំជម្រាបទៅភិក្ខុផងដែរថាដោយសារគម្រោងផែនការនៃដំណើរការសម្ដែងការរបស់យើងបានកំណត់ថាប៉ាន់ស្មានទៅថាអាចធ្វើសម្ដែងការលើ អ្នកជំនាញនាយចន្ទាលហូតដល់ពីថ្ងៃប៉ុន្តែឥឡូវនេះយើងធ្វើត្រឹមតែមួយថ្ងៃកន្លះប៉ុណ្ណោះអញ្ចឹងសូមជម្រាបដល់ភាគីថានៅរុស្ស៊ីនេះយើងនឹងធ្វើសម្ដែងការបន្តលើការស្ដាប់សក្តិកម្មរបស់អ្នកជំនាញលោកក្រេកអេកសិនជាបន្តទៀតអញ្ចឹងសូមភាគីទាំងអស់ជ្រាបហើយអង្គជំរះដែលសូមប្រកាសដោយសារដល់ពេលរហ័សថ្ងៃត្រង់ហើយគឺសូមប្រកាសសម្រាប់ធ្វើសម្ដែងការថ្ងៃនេះត្រឹមនេះហើយលើកទៅបន្តនៅរុស្ស៊
ហើយនាំគាត់មកកាន់សាលសម្ដែងកែវិញបានមុនម៉ោង 1:30 នាទីហើយភិក្ខុផ្សេងទៀតដូចនោះដែរហើយដៃឡែកកាលាមិជីសូមធ្វើការតេតតងជាមួយនឹងបណ្ឌិតក្រកជសិនដើម្បីអញ្ជើញគាត់មកធ្វើសក្ខីកម្មនៅរុស្ស៊ីនេះឲ្យបានមុនម៉ោង 1 កន្លះហើយមន្ត្រីតុលាការក៏សូមសរុបរួលដល់អ្នកជំនាញនាយយ៉ាងចន្ទាដើម្បីឲ្យគាត់មានលទ្ធភាពបានវិលត្រឡប់ទៅរកកន្លែងស្នាក់នៅរបស់គាត់វិញ